សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំមានពូប្រភេទ Nova 13ម្ដើមបងប្អូនណាមានតែម្ដើមទេOK អីវ៉ាន់នេះគឺចែកជូនបងប្អូនណាគឺអីវ៉ាន់ស្អាតទាំងអស់បងប្អូនគឺគេអត់ទាន់ប្រើទេស្រោមជ័រវាបងប្អូនស្រោមជ័រក៏មកដែរចែកជូនណាអីវ៉ាន់នេះគឺមានស្រោមជ័រជាប់ម៉ាស៊ីនមកតែម្ដងណាជាមានម្ដើមនោះទេលក់ជូនបងប្អូនគឺ100ដុល្លារបងណា100ដុល្លារទេអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍ចង់បានចាំមើល OK ខ្ញុំតែជូនបងប្អូនមើលទៅស្អាតប៉ុណ្ណាចែកជូនអីវ៉ាន់នេះគឺជ្រុងស្អាតបងប្អូន Nova 13ប្រភេទ RAM 12 GB ម៉ាស៊ីន256បងប្អូនណា ជាជូនអីវ៉ាន់នេះគឺនៅសៀលកញ្ចក់មុខសៀលកញ្ចក់មុខក៏អត់ទាន់ហែកចេញដែរព្រោះមើលជាស្ដែងសៀលកញ្ចក់មុខក៏អត់ទាន់ហែកចេញ RAM ប្រភេទ 12 G បងប្អូន RAM 12 memory ម៉ាស៊ីនវា 256 G បងប្អូនណាសម្រាប់កម្មវិធីវិញគឺយើងតម្លើងទៀបហើយនេះគឺតម្លាក់មកទៀបហើយ OK ណា4.2.0បងប្អូនអញ្ចឹងយើងអាចដាក់ Play Store បានដាក់ Play Store ចាំ Gbox បងណាមើល YouTube មើល Facebook បានណាកម្មវិធី Google Play Service អីគឺដាក់មួយ set ជូនហើយចឹងសម្រាប់បងប្អូនចាប់អារម្មណ៍ចង់បានគឺយើងមានតែម្ដងទេលក់ជូនបងចែកជូនណាជាកញ្ចក់មុខក៏នៅមានដែរស្អាតមានស្រោមជួរមកជាមួយទៀតបងប្អូនណាតម្លៃលក់ជូនបងប្អូនគឺយើងគិតជូនបងប្អូនតែ100ដុល្លារទេអញ្ចឹងសម្រាប់បងប្អូនចាប់អារម្មណ៍ចង់បានធ្វើការតំណាក់តំណងខាងខ្ញុំបានណាអរគុណ។